ការរៀបចំយន្តការយុវជននានាដូចជាកាយរិទ្ធនេះ គឺជាផ្នែកមួយយ៉ាងសំខាន់សម្រាប់កសាងមូលធនមនុស្សរបស់យើង។ ពាក្យថាមូលធនមនុស្សនោះ គឺមិនមែនមានតែសមត្ថភាពនោះទេ ត្រូវមានស្មារតី មានសីលធម៌ គុណធម៌ ហើយជាពិសេសនៅស្មារតីស្នេហាជាតិខ្ពស់ ធ្វើអ្វីៗគឺដើម្បីពង្រឹងជាតិរបស់យើង។ នេះគឺជាចក្ខុវិស័យ ដោយឯកឧត្តមហងជួននរុនបានលើកបំបាញ់បាញ់នេះ នេះគឺជាបញ្ហា ហើយនេះជាកត្តាសំខាន់ កត្តាស្នេហាជាតិ រួបរวมសាមគ្គីឯកភាពជាតិនេះ ពិតណាស់គឺជាការចាំបាច់គ្រប់ពេលវេលា។ វាជាកត្តាសំខាន់យ៉ាងណានោះ យើងអាចដឹងហើយ កម្ពុជាយើងក្លាយទៅជាប្រទេសមួយដែលបែកបាក់ គឺដោយសារការបែកបាក់ឯកភាពជាតិ។ ក្រោយពីសង្គ្រាម យើងត្រូវការកសាងធនធានមនុស្សឡើងវិញ កសាងស្មារតីសមត្ថភាពនៃការឯកភាពគ្នា ជាពិសេសនៅពេលដែលប្រទេសជាតិយើងមានការប្រឈមនឹងការលំបាក ហើយនេះហើយគឺជាអ្វីនៃការអប់រំនិងការរៀបចំជាយន្តការផ្សេងផ្សេង ហើយយន្តការកាយរិទ្ធជាតិបន្ថែមពីយន្តការការអប់រំទូទៅ វាជាគំរូមួយនៃការបំផុសនៅស្មារតីនៃការស្ម័គ្រចិត្ត បានន័យថាមិនត្រឹមតែបានផលពីសង្គមក្នុងការរៀនសូត្របដិបដា ផលពីសង្គមនៅក្នុងការទទួលបាននូវឱកាសរស់នៅនៅក្នុងសន្តិភាព មានការអភិវឌ្ឍនោះទេ ប៉ុន្តែត្រូវចេះរួមគ្នាឆ្លៀតឱកាសដោយការស្ម័គ្រចិត្តចែករំលែកត្រឡប់ទៅសង្គមវិញ។ ចែករំលែកទី1 គឺចែករំលែកតាមរយៈការពង្រឹងសមត្ថភាពខ្លួនឯង ឆន្ទៈមនសិការ និងអត្តចរិតឥរិយាបថខ្លួនឯង កុំបង្កបញ្ហាទៅដល់សង្គមដែលនាំឲ្យសង្គមដើរថយ ព្រោះសង្គមមនុស្សកើតឡើងពីមនុស្ស មិនអាចសង្អុលថាសង្គមមនុស្សមិនខ្ញុំទេ ខ្ញុំគ្រាន់តែជាបុគ្គលមួយទេ អត់ទេ។ មនុស្សម្នាក់ម្នាក់គឺជាកោសិកានៃសង្គម មនុស្សម្នាក់ម្នាក់បង្កើតជាគ្រួសារមួយ គ្រួសារមួយបង្កើតគ្រួសារច្រើន បង្កើតទៅជាភូមិមួយ ទៅជាឃុំមួយ ទៅជាស្រុកមួយ ទៅជាខេត្តមួយ ទៅជាក្រុងមួយ ទៅជាប្រទេសមួយ។ អញ្ចឹងប្រទេសមួយរីកចម្រើនមិនរីកចម្រើនដោយសារបុគ្គលម្នាក់ម្នាក់នេះឯង ហើយយើងមានកាតព្វកិច្ចទាំងអស់ធ្វើឲ្យប្រទេសយើងរឹងមាំ។ បើសិនជាបុគ្គលម្នាក់ម្នាក់មិនមានការទទួលខុសត្រូវ មិនមានគេហៅគំនិតនៅក្នុងការចូលរួមអភិវឌ្ឍនោះទេ គិតតែពីខ្លួនឯង មិនគិតពីផលដែលខ្លួនធ្វើប៉ះពាល់ទៅដល់សង្គមជាតិនោះទេ ប្រទេសយើងមិនរីកចម្រើនទេ។ បាទ អានឹងយើងឃើញហើយនៅក្នុងជំនាន់ប៉ុលពត ជំនាន់អីនោះ ថាអង្គការសមាគមមួយ អង្គការចាត់តាំងមួយ ដឹកនាំរដ្ឋមួយដែលគាត់គិតនៅក្នុងការពង្រឹងមួយ ប៉ុន្តែភ្លេចគិតនៅជ្រុងគុណធម៌ ជ្រុងសីលធម៌ ដែលផ្ដល់ផលការលំបាកទៅដល់ប្រជាពលរដ្ឋនោះ ធ្វើឲ្យប្រទេសយើងថយក្រោយ។ អញ្ចឹងហើយការរៀបចំយន្តការបែបនេះ ត្រឹមពង្រឹងយន្តការបែបនេះ ខ្ញុំគិតថាជាគំរូល្អ មិនត្រឹមតែជាគេថាយន្តការក្នុងការប្រមូលមនុស្ស ឬមួយក៏សមាជិកត្រឹម190,000នាក់នេះដើម្បីធ្វើសកម្មភាពនោះទេ ប៉ុន្តែវាជាគំរូសម្រាប់ឲ្យអ្នកផ្សេងទៀតនៅក្នុងការចូលរួម។ បើកូនម្នាក់ជាសមាជិកកាយរិទ្ធ ទទួលបានការអប់រំ ទទួលបានការបដិបដា ទទួលបានគេថាអរិយាប័ត្រមួយដែលល្អ គាត់ទៅដល់ផ្ទះវិញអាចជះឥទ្ធិពលទៅដល់ប្អូន ជាគំរូទៅដល់ប្អូនប្អូនរបស់គាត់ ជាគំរូទៅដល់មិត្តរបស់គាត់ ជាគំរូទៅដល់អ្នកផ្សេង។ នេះគឺជាកិច្ចការសំខាន់។